បងឃើញថាមួយរយៈហ្នឹងមានអតិថិជនច្រើនណាស់ដែលគាត់សួរនាំអំពី EA បបងហើយ EA បបងហ្នឹងដំណើរការយ៉ាងម៉េចដែរបងហើយតកតងជាមួយនឹង profit ប្រចាំថ្ងៃវាចំណេញបែបណាដែរបងអាចរាយរាប់ប្រាប់ឲ្យច្បាស់បន្តិចបានអត់បង ហ្នឹងហើយនិយាយទៅមួយរយៈនេះខ្ញុំសួរច្រើនខ្លាំងរឿង robot រឿង EA ហ្នឹងការពិត EA ហើយនឹង robot ហ្នឹងវាតែមួយទេ ហើយបច្ចុប្បន្ននេះយើងហៅថា robot ដែលវាជួញដូរយើងប្រចាំថ្ងៃហ្នឹងអញ្ចឹងអាហ្នឹងយើងភ្ជាប់ឲ្យអតិថិជនអញ្ចឹងធម្មតាអតិថិជនគាត់គ្រាន់តែបើក account ជាមួយយើងមកហើយគាត់ដាក់លុយចូលក្នុង account ហ្នឹងទៅហើយគាត់ផ្ញើឯកសារពាក់ព័ន្ធរបស់គាត់ឲ្យយើងមាន ID មាន password មាន server យើងនឹង login account គាត់ទៅភ្ជាប់ robot ឲ្យគាត់បានដោយ auto អាហ្នឹងបើសិនជាគាត់បើក account ផ្ដាច់មុខណា បាទបង ហ្នឹងហើយ robot របស់យើងជំហានដំបូងហ្នឹងយើងចង់ឲ្យគាត់សិក្សាឲ្យបានស៊ីជម្រៅស្វែងយល់ឲ្យបានច្បាស់លាស់ហើយចាំឲ្យគាត់ដាក់លុយយើងមិនមែនចេះតែឲ្យគាត់ដាក់ទេ បាទ ហ្នឹងហើយសិក្សាច្បាស់ហើយយើងនឹងបកស្រាយហើយមានឯកសារមួយចំនួនបង្ហាញតាក់ទងជាមួយនឹងយុទ្ធសាស្ត្រ robot របស់យើងដែលយើងកំពុងតែធ្វើរាល់ថ្ងៃហ្នឹង អញ្ចឹង ហ្នឹងហើយជាក់ស្ដែងយើងដាក់ទៅវាចំណេញរាល់ថ្ងៃនេះគឺចំណេញហើយចំណេញសមរម្យទៀតតែអាចហៅថាសុវត្ថិភាពជាងយើងជួញដូរដោយដៃទៀតដោយសារវាចូលផ្សារវាមាន plan ហ្នឹងហើយវា trade គឺមាន plan ហ្នឹងហើយអញ្ចឹងចូលផ្សារ lot size ទូចទូចទេហើយអត់មានថាចូល lot size 1ហើយ2 2ហើយ3 3ហើយ5 5ហើយ10 15 lot size ដែលចូលផ្សារកើនឡើងច្រើនគឺយើងអត់ប្រើអាហ្នឹងទេហ្នឹងគឺយើងប្រើគ្រាន់តែ0.01ហ្នឹងចង់20 30គ្រាប់ អញ្ចឹងបងអូយមែនបងវាចូល lot size តូចតូចហើយនៅចំណេញបានច្រើនទៀត ហ្នឹងហើយមួយថ្ងៃអាចបានខ្ទង់100ទៅ100ជាងថ្ងៃខ្លះហេងនេះបាន200ដែរអញ្ចឹងបើយើងប្រើទុនត្រឹម5000ទៅ10000ហ្នឹងគឺលយហើយ អញ្ចឹងបងយើងអត់ពិសេសមែនបង បារម្ភទេព្រោះវា hold ដែរមិនមែន hold ទេណាតែ hold តិចណាចូល hold តិចតិច ហើយចុះដំណើរការរបស់វាហ្នឹងតើបើសិនជាផ្សារកាចតើវានឹងធ្វើដូចម្ដេចទៅបង និយាយទៅរាល់ថ្ងៃនេះយើងគ្រប់គ្រង robot នេះគឺយើងដាក់ robot 2ក្នុង account តែមួយហើយយើង control account អញ្ចឹងមានរបៀប trade យុទ្ធសាស្ត្ររបស់យើងធ្វើអញ្ចឹងនៅពេលដែលផ្សារហ្នឹងវាឡើងឡើងឡើងដល់កំពូលបើយើងចាប់ដើមដាក់ឲ្យវាជន់ប្រច្រាស់ផ្សារគឺ sell អញ្ចឹង sell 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 ប៉ុន្តែ3លេខចូល1 3លេខចូល1អញ្ចឹងទៅអញ្ចឹងនៅពេលដែលផ្សារវារត់ចន្លោះ50លេខទៅ100លេខអីបើយើងចាប់ដើមដាក់អាហ្នឹងចូលអញ្ចឹងធម្មតាតែខ្ពស់ហើយគឺវាចាប់ដើម retrace ហើយតំបន់ខ្ពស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 ់ហ្នឹងដែលអស់ខ្យល់ហ្នឹង បាទ អញ្ចឹងយើងដាក់